ទី ភ្នាក់ងារ ស៊ើប អង្កេត សហព័ន្ធ របស់ សហរដ្ឋ អាមេរិក FBI បាន និយាយ កាល ពី ថ្ងៃ អាទិត្យ ថា ខ្លួន បាន កំណត់ អត្តសញ្ញាណ ជន សង្ស័យ ម្នាក់ ប៉ុន្តែ មិន ទាន់ បាន កំណត់ ហេតុ ផល ចំពោះ ការ ប៉ុន ប៉ង ធ្វើ ឃាត កាល ពី ថ្ងៃ សៅរ៍ លើ អតីត ប្រធានាធិបតី សហរដ្ឋ អាមេរិក លោក ដូណាល់ ត្រាំ ទី នេះ គឺ ជា សំណុំ រឿង ដ៏ ធំ បំផុត មួយ នៃ អំពើ ហិង្សា នយោបាយ របស់ សហរដ្ឋ អាមេរិក ក្នុង រយៈ ពេល ជា ច្រើន ទសវត្ស មក នេះ ទី ភ្នាក់ងារ អនុវត្ត ច្បាប់ បាន និយាយ ថា បរិយ ឈ្មោះ Thomas Matthew Crook អាយុ 20 ឆ្នាំ ជាអ្នក រស់ នៅ ក្នុង ទី ក្រុង Battle Park រដ្ឋ Pennsylvania គឺ ជា អ្នក ដែល ពាក់ព័ន្ធ ក្នុង ការ បាញ់ ប្រហារ ដែល បាន កើត ឡើង ក្នុង អំឡុង ពេល ឃោសនា នយោបាយ នៅ ជា ក្រុង Pittsburgh ដែល នៅ ក្បែរ នោះ ជន ឈ្មោះ Crooks បាន ចោះ ឈ្មោះ ជា អ្នក សាធារណ រដ្ឋ ប៉ុន្តែ ក៏ បាន បរិច្ចាគ វិភាក ទាន កាល ពី ពេល ថ្មី ថ្មី នេះ ចំនួន 15 ដុល្លារ ដល់ ក្រុម សេរី និយម ផង ដែរ នេះ បយង តាម បញ្ជី អ្នក បោះ ឆ្នោត សាធារណៈ ដែល ដក ស្រង់ ដោយ ប្រព័ន្ធ ផ្សព្វផ្សាយ មួយ ចំនួន យ៉ាងហោចណាស់ មាន អ្នក ចូល រួម ម្នាក់ បាន ស្លាប់ និង 2 អ្នក ផ្សេង ទៀត បាន រង របួស ធ្ងន់ នៅ ក្នុង ការ បាញ់ ប្រហារ នេះ ដែល បាន កើត ឡើង នៅ ក្នុង ទី ធ្លា ខាង ក្រៅ ដ៏ ធំ ដែល មិន មាន អ្វី បាត់ បង់ នៅ ក្នុង តំបន់ ជនបទ មួយ ប្រហែល 6 នាទី បន្ទាប់ ពី លោក ត្រាំ ឡើង ឆាក ស្នូក កាំ ភ្លើង ជា ច្រើន គ្រាប់ បាន បន្លឺ ឡើង ដែល ជំរុញ ឲ្យ អតីត ប្រធានាធិបតី យក ដៃ ស្ទាប ត្រចៀក ខាង ស្ដាំ របស់ លោក ហើយ បន្ទាប់ មក បាន ដួល នៅ លើ ដី មុន ពេល ត្រូវ បាន ឡោម ព័ទ្ធ ដោយ កង អង្គរៈ នៃ ទី ភ្នាក់ ងារ សេវា សម្ងាត់ នៅ ក្នុង ការ បង្ហោះ សារ តាម ប្រព័ន្ធ ផ្សព្វផ្សាយ សង្គម លោក ត្រាំ បាន និយាយ ថា លោក មិន អី ទេ បន្ទាប់ ពី ត្រូវ បាន បាញ់ ដោយ គ្រាប់ កាំ ភ្លើង ដែល បាន ទម្លុះ ផ្នែក ខាង លើ នៃ ត្រចៀក ខាង ស្ដាំ របស់ លោក លោក ត្រូវ បាន អនុញ្ញាត ឲ្យ ចេញ ពី មន្ទីរ ពេទ្យ កាល ពី ល្ងាច ថ្ងៃ សៅរ៍ នៅ ព្រឹក ថ្ងៃ អាទិត្យ លោក ត្រាំ បាន និយាយ នៅ ក្នុង សារ មួយ ទៀត ថា សូម អរគុណ អ្នក ទាំង អស់ គ្នា ដែល បាន គិត ដល់ ខ្ញុំ និង បន់ ស្រន់ ជូន ខ្ញុំ កាល ពី ម្សិល មិញ ព្រោះ តែ មាន ព្រះ ជា ម្ចាស់ តែ ម្នាក់ គត់ ដែល បាន រារាំង រឿង ដែល យើង គិត មិន ដល់ មិន ឲ្យ កើត ឡើង យើង នឹង មិន ផុត ភ័យ ទេ ប៉ុន្តែ ផ្ទុយ ទៅ វិញ យើង នឹង នៅ តែ មាន ជំនឿ លើ ព្រះ ជា ម្ចាស់ និង មិន ចុះ ញោម នៅ ចំពោះ មុខ អំពើ អាក្រក់ លោក ត្រាំ បាន និយាយ ថា លោក ទន្ទឹង រង់ ចាំ ការ ថ្លែង ទៅ កាន់ ប្រជា ជាតិ នៅ ថ្ងៃ ប្រហ័ស នៅ ឯ សន្និបាត ជាតិ របស់ គណៈ បក សាធារណ រដ្ឋ ដែល នឹង ធ្វើ នៅ ទី ក្រុង Milwaukee រដ្ឋ Wisconsin នៅ ពេល ដែល លោក ទទួល ការ តែង តាំង ជា ផ្លូវ ការ ជា បេក្ខ ជន ប្រធានាធិបតី នៃ គណៈ បក សាធារណ រដ្ឋ ជា លើក ទី 3 ជាប់ គ្នា យោង តាម ការ រៀប រាប់ របស់ សាក្សី និង វីដេអូ ដែល បាន បង្ហោះ តាម ប្រព័ន្ធ អ៊ីនធឺណិត ជន បាញ់ ប្រហារ ត្រូវ បាន គេ ឃើញ កាន់ កាំ ភ្លើង ហើយ វា ឡើង លើ ដំបូល អគារ ក្បែរ នោះ មួយ សន្ទុះ មុន ពេល ការ បាញ់ ប្រហារ ចាប់ ផ្ដើម អ្នក ឈរ មើល ជា ច្រើន អ្នក បាន ស្រែក ប្រាប់ ឲ្យ ប៉ូលីស ដឹង ក្រោយ មក ប៉ូលីស បាន បាញ់ សម្រាប់ ជន សង្ស័យ នោះ ឧបករណ៍ នេះ បាន ចោទ ជា សំណួរ អំពី កម្រិត នៃ ការ ការពារ របស់ ក្រុម អង្គរៈ នៃ សេវា សម្ងាត់ ដែល ផ្ដល់ ជូន លោក ត្រាំ មេ ដឹក នាំ គណៈ បក សាធារណ រដ្ឋ នៅ ក្នុង រដ្ឋ សភា បាន និយាយ ថា ពួកគេ នឹង ចាប់ ផ្ដើម ការ ស៊ើប អង្កេត ពេញ លេញ លើ ឧបករណ៍ នេះ ហើយ បាន ស្នើ ឲ្យ នាយក សេវា សម្ងាត់ អ្នក ស្រី Kimberly Chitol ចូល រួម សវនកម្ម លើ បញ្ហា នេះ នៅ ក្នុង លិខិត មួយ ដែល បាន បង្ហោះ កាល ពី ល្ងាច ថ្ងៃ សៅរ៍ នៅ លើ គេហទំព័រ ប្រព័ន្ធ ផ្សព្វផ្សាយ សង្គម X គណៈ កម្មាធិការ រដ្ឋ សភា ដែល ដឹក នាំ ដោយ គណៈ បក សាធារណ រដ្ឋ បាន និយាយ ថា ពល រដ្ឋ អាមេរិកាំង ទាម ទារ ចម្លើយ អំពី ការ ប៉ុន ប៉ង ធ្វើ ឃាត លោក ប្រធានាធិបតី ត្រាំ លោក Alex Gray អតីត មន្ត្រី នៅ ក្នុង ក្រុម ប្រឹក្សា សន្តិសុខ ជាតិ របស់ លោក ត្រាំ បាន និយាយ ថា ការ បាញ់ ប្រហារ បង្ហាញ ថា ការ ការពារ របស់ សេវា កម្ម សម្ងាត់ របស់ លោក ត្រាំ គឺ តិច តួច បើ ប្រៀប ធៀប ទៅ នឹង ការ គម្រាម កំហែង ដែល លោក កំពុង ប្រឈម មុខ លោក Gray បាន និយាយ ថា ពួកគេ ត្រូវ តែ បង្កើន ឡើង ភ្លាមៗ នៅ កង អង្គរៈ ការពារ លោក ទៅ ដល់ កម្រិត ពេញ លេញ បំផុត ដែល អាច ធ្វើ ទៅ បាន ដូច គ្នា នឹង ប្រធានាធិបតី ដែរ គឺ មិន មែន ដូច ជា អតីត ប្រធានាធិបតី ទេ ប៉ុន្តែ ដូច ជា ប្រធានាធិបតី បច្ចុប្បន្ន នា ពេល មុន នោះ នៅ ថ្ងៃ សៅរ៍ លោក Kevin Rojek ភ្នាក់ងារ ពិសេស នៃ ទី ភ្នាក់ងារ FBI ទទួល បន្ទុក ការិយាល័យ នៅ ទី ក្រុង Pittsburgh បាន ប្រាប់ អ្នក សារ ព័ត៌ មាន ថា វា គួរ ឲ្យ ភ្ញាក់ ផ្អើល ដែល ខ្មាន កំ ភ្លើង បាន បាញ់ 4 ទៅ 5 គ្រាប់ មុន ពេល វា ត្រូវ បាន គេ បាញ់ សម្លាប់ លោក ត្រាំ ដែល ក្រោយ មក បាន ធ្វើ ដំណើរ ត្រឡប់ ទៅ គេហដ្ឋាន របស់ លោក ក្នុង រដ្ឋ New Jersey បាន និយាយ តិច តួច អំពី ការ ប៉ុន ប៉ង ធ្វើ ឃាត ក្រៅ ពី លោក បាន បញ្ជាក់ ថា មិន គួរ ឲ្យ ជឿ ទេ ដែល ទង្វើ បែប នេះ អាច កើត ឡើង នៅ ក្នុង ប្រទេស របស់ យើង កាល ពី ល្ងាច ថ្ងៃ សៅរ៍ សេតា វិមាន បាន និយាយ ថា លោក Biden បាន សន្ទនា នឹង លោក ត្រាំ ទោះ បី ជា មិន បាន ផ្ដល់ ព័ត៌ មាន លម្អិត នៃ ការ សន្ទនា នេះ ភ្លាមៗ ក៏ ដោយ រដ្ឋ បាល របស់ លោក Biden ក៏ បាន និយាយ ថា លោក ត្រឡប់ ទៅ សេតា វិមាន វិញ នៅ ព្រឹក ព្រលឹម ថ្ងៃ អាទិត្យ ដោយ មិន បន្ត ស្នាក់ នៅ គេហដ្ឋាន របស់ លោក ក្នុង រដ្ឋ Delaware តាម ការ គ្រោង ទុក ទី ភ្លាមៗ បន្ទាប់ ពី ការ ហេតុ នេះ លោក Biden បាន និយាយ ទៅ កាន់ អ្នក សារ ព័ត៌ មាន ដោយ ហៅ ឧបករណ៍ នេះ ថា អាក្រក់ ណាស់ លោក បាន ថ្លែង ថា អាមេរិក គ្មាន កន្លែង សម្រាប់ អំពើ ហិង្សា បែប នេះ ទេ អាក្រក់ ណាស់ អាក្រក់ ណាស់
នេះជាមូលហេតុមួយដែលយើងត្រូវតែបង្រួបបង្រួមប្រទេសនេះយើងមិនអាចអនុញ្ញាតឲ្យរឿងនេះកើតឡើងបានទេយើងមិនអាចធ្វើឲ្យចឹងទេយើងមិនអាចអត់ឱនរឿងនេះបានទេក្រុមយុទ្ធនាការលោក Biden ក៏បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាពួកគេកំពុងផ្អាកការទំនាក់ទំនងខាងក្រៅទាំងអស់និងធ្វើការដើម្បីដកការផ្សាយពាណិជ្ជកម្មតាមទូរទស្សន៍របស់យើងឲ្យបានលឿនតាមដែលអាចធ្វើទៅបានក្រុមអ្នកវិភាគបានព្រមានថាការប៉ុនប៉ងធ្វើឃើញនេះអាចធ្វើឲ្យយុទ្ធនាការបោះឆ្នោតប្រធានាធិបតីដែលកំពុងប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាបង្កើនវោហារសាស្ត្រនយោបាយដ៏ក្តៅគគុកនិងធ្វើឲ្យសង្គមអាមេរិកកាន់តែបែក